ទី2ដែលកុំលោកពីអាឡម៉ានីប្រឡងចេញឆ្នាំ2005នឹងវាចេញមកស្ដៀង2004ដែរនេះក៏រងលីមីតនៃខែត្រង់បានមើលវីដេអូលំហាត់ទី1យើងអាចមើលលំហាត់ទី2វិញងាយព្រោះវាស្រដៀងគ្នាចង់ដូចគ្នាទាំងអស់ហើយឥឡូវនេះលើខឥឡូវអាចចំនួនបន្តកាលទីមួយគឺ limit intake solve នៃ active smart limitអ៊ីកាត់ចិត្តសើបោថ្ងៃ2កតានឹង1ដកលិនអិចលិនអិចនេះគឺត្រូវតម្លៃ2តម្លៃ2ឬលិនអិចលិន0បោរឹងស្មើរឹងស្មើដកអានហើយលិនអិចលិនបោអានោចឹងបោអានោគឺពូលីមីតឡើងពីមាន2ដល់បណ្ដាត់0ឡើង0បូកដល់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 ចេញបូកដល់ដល់នេះជំនួសមកបាន2កតា1ដល់ដល់ហើយអានេះចេញដល់ដល់ណាដល់ដល់ចេញដល់ទីបូកដល់ចេញចម្លើយវាចេញមកបានបូកដល់លីមីតទី2ទីចេញបូកអណ្ណោអាចទី smart limit ទីខិតចិត្តបូកអណ្ណោ2កតាមួយដកលានអិចលើអិច smart 2កតាមួយដក0អញ្ចឹងឃើញមក2ព្រោះថានេះរីងអណ្ណោលើអណ្ណោរីងអណ្ណោលើអណ្ណោលើអិចលើអិចស្វ័យគុណតាំងស្មាតសោនេះរូបមន្តយើងត្រូវចាំសម្រាប់កិច្ចលេខនេះលំនៃពាក្យដូចនេះទីនេះលីមីតខិតចិត្តសំបោកនៃអាចស្មាតបោកណត់លីមីតអីខិតចិត្តបូកឡន់នៃ fx ស្មើ2ត្រង់សមតាអាសិនតោឆោនៅអាសិនតោដែរអាសិនតោឆោតតលេខ1ចិត្តលេខ1ចឹងមក
ឯកតលេខនេះឯកតសពងនៃឯកស្មានណមកបានឡើយដូចនេះបន្តសម្រាប់ការឯកស្មាសោជាសម្រាប់ចូលតាមក្នុងហើយបាទហើយអានេះសម្រួលទៅ
សំមួយហើយគាត់ដកវាមកបញ្ចូលបានដកមួយហើយនេះគាត់ដកបញ្ចូលបានបុកលឹងអីលើកិច្ចការដូចនេះអាចគឺ x ស្មើស្មើយើងឲ្យគុណបញ្ចូលក៏បានបាច់គុណក៏បានដែរគុណបញ្ចូលក៏បានបាច់គុណក៏បានពីគូគុណបញ្ចូល x លើ y ក្រោយនេះជាតម្លៃអាចទៅចូលដល់សំណួរបន្តគឺបន្តពីគេនេះហេតុព្រមសិក្សាសញ្ញានេះគឺសិក្សាសញ្ញាចង់ដឹងថាវាធំជាងសូន្យនៅពេលណាវាតូចជាងសូន្យនៅពេលណាវាស្មើសូន្យនៅពេលណាយើងមានហេតុព្រម x នេះសេលើមកដល់2បូក2នឹង x លើ x ការ៉េយើងបដិបត្តិមើលទៅឃើញហើយ x ក្រែនវាធំជាង0ចំពោះគ្រប់ x ជារបស់ d ឬក៏គ្រប់ធំជាង0ដែរហើយធំជាង0នោះតែព្រឹងនៃ x យកមានសញ្ញាដូចអូយកសញ្ញាតាមដូចទៀតយកសញ្ញាតាមយកសញ្ញាតាមពីយកគឺដល់2បូកនឹង2ដងហិចតោះមកបាទយើងត្រូវនិយាយ3ម្ដងបើសិនជា x ព្រមហិចស្មើសល់ដូចយើងបានកសោនឹងស្មើសល់ដល់2បូកនឹង2ដងហិចស្មើសល់ហើយបានហើយពីរលាត់តិចមកបានឡើង x ស្មើនឹងបោក2ឆ្លងបូក2បោក2ឆ្លងចែក2អញ្ចឹងបានវាចែកពីបាន1ពីមក x ស្មើអឺយកអត់ហើយព្រមតិចខំនិយាយ0មកយើងទីបានដល់2បោក2ដល់នេះខំនិយាយ0ពីបានឡើងជិតអ្នកអត់ទៅដល់នេះវាបោះដល់ពីរឆ្លងទៅបានបូក2ចែកនឹង2អញ្ចឹងខំជាង1នេះទីបាននេះខំជាងអឺហើយបានយើងដាក់ចំណុចមួយទៀតគឺ x ព្រមតិចតូចជាង0នោះយើងទីបានដល់2បូក2ដល់ x តូចជាង0ដល់ x តូចជាង1អីតោះទៀតអឺកូនតារាសញ្ញាសិនមកតារាសញ្ញាវិញកាត់តា
ៅខាងណាស្ដាប់ធំជាងអឺស្ដាប់អឺអញ្ចឹងខាងបុកដាក់នៅខាងស្ដាប់ដូចណាវិញដកតូចជាសុតដកនេះតូចជាឆ្វេងអញ្ចឹងដាក់សញ្ញាដកនៅខាងឆ្វេងគឺវាទៀងបានអាចព្រឹកពេកតូចជាសុតមកវិញទៀងបានអីជារបស់ចាក់ពីសុតមកទៅដល់អឺបើអាចព្រឹកពេកធំជាសុតសញ្ញាគោនៅហើយទីបានអិចជារបស់ចាប់ពីអឺដល់បុកអឡតែចិត្តអាចព្រឹងនេះស្មើសោនៅហើយអិចស្មើអឺអានេះរាសញ្ញាចាប់តារាសញ្ញាទៅយើងចូលមកសំណួរបន្តគឺរកបន្លៃបរមាប្រកបបន្លៃបរមាបន្លៃបរមាយើងមើលតាមតារាងតើអាគុណនឹងមានអតិថិភាពក៏ដល់ដល់យើងនឹងប្រើទីដាក់ពីដល់អាព្រីមបដោសញ្ញាទីឲ្យដល់សញ្ញាខាងនោះដល់ទៅដល់ដល់ខាងនេះបោដល់ទៅបោក្រោស្មារតីនោះយើងទាញបានអេនៃអិចមានអីគេអត់ទេចូលបានចូលរួចកើចូលរួចកើអញ្ចឹងចូលរួចកើអញ្ចឹងវាត្រូវមានកបបរមានោះឯងមានអបបរមាត្រង់អិចស្មារតីអឺរំលាយវាអានេះអឺស្មាន2កតាំង1ដកលឹងអឺលើអឺស្មាន2កតាំង1ដកអានេះលឹងអឺស្មាន1អញ្ចឹង1លឹងអឺយើងអាចស្លឹកអឺឡើងទៅលើទៅលើយកវិញនេះតម្លៃអបបរមាគឺអេនអឺស្មានៅអ៊ីនធឺណិតអានេះវា0.31 0.31 បាន4 6បាន0.9 គុណ2បាន8.25យ៉ាងបាន 1.28 2.28ដែលយើងប្រើតម្លៃអឺស្វ័យកុនដក1ស្មើនឹង 0.36 ហើយបានសមតារាងចរធៀបសមតារាងវិធីរធៀបនៃអាពេលគ្រូចាប់និយាយរំដំតារាធាតុនេះយើងត្រូវចន្លោមតារាសញ្ញាឯកនេះដាក់ចូលសិនអ
្លោះប្រាសញ្ញាគ្រឹះអានោះហើយបានមានខែមកកន្លងហើយអានេះអានេះខែព្រឹកអានេះអានេះពុកដកអណោះពុកអណោះអានេះដកអានេះពុកដកអានេះពុកចុះចុះពីណាមកមួយត្រង់កន្លែងនេះត្រង់កន្លែងនេះអានេះគាត់ចុះពីពុកអណោះពុកអណោះចុះមកដល់ 1.28 ហើយការទៅដល់ណាវិញ7ហ្នឹងកន្លែងនេះទៅខាងពីសំណុំកោលោកកោមានទីចិត្តដកអណោះឃើញបូកអណោះបូកអណោះឃើញ2ក៏សមីការបន្តអើប៉ះត្រាសិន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 ណាប៉ះត្រាសិនត្រង់ទៅនេះត្រង់ទៅនេះអឹមចាំអានអានដល់ហើយចូលអានទីជាសោតទៅវិញសេណាណៃណាសិនតូដេកដល់ទីរកស្មាន2អមរយចាំទីពួនសាកោសេសាកោសេតាមគុំអ៊ីចរ៉ាយើងអត់ដាក់អែនទេដាក់អ៊ីចរ៉ាអ៊ីចរ៉ាស្មើនឹង2កតា1ដកលើ x លើ x ហើយអ៊ីចរ៉ាស្មើនឹង2ដកគ្នាសោស្មើតែនេះពីគុណពីចូលដល់គុណពីចូលមកពីគុណ1បានពី2ដល់2សូអញ្ចឹងសដល់2លើ x លើ x តម្រូវបៃរួមរួមចាំទៅយើងបោះនេះពេលតម្រូវបៃរួមរួមចាំមើលនឹងគេបានសូស្មើនឹងដល់2លើពីបានឡើងស្មើសោចេះបានស្មើសោចេះស្មើណាចេះស្មើមួយមួយស្មើមួយមកគេបានចំណុចអមអមនេះគឺអបសេនេះស្មើមួយអនេះស្មើពីរមួយពីរបើយើងដឹងកោអត់តែចំណុចអមហើយយើងអាចក្នុងសមីការបន្ទាត់អលបានតាមប្រមត់សម័យការបន្តប៉ះមានរូបប្រមត់ y x ស្មើ a តា x ដល់ 0 បូក y ត្រូវ 0 ដល់ដល់ y 0ដល់ណា y 0 1 y ត្រូវ 0 2ហើយបើសិនយើងចង់បន្ថែមស្មើ a ត្រូវ 0 ទឹក a ស្មើ a ត្រូវលើបានតែមួយដែរជិះចូលទៅវិញវិញវិញត្រូវដល់2
បូកនឹង2លិន1លិន1លើ1តែអញ្ចឹងឃើញ12ព្រោះឯងព្រោះថាលិន1ស្មើសូន្យដឹងអស់ចាំចូលមកនាំឲ្យសម័យកាលបន្តតើគឺទីក្រិចស្មើនឹងអា12កថាអិច10អិច0 0មក1បូកទីក្រិចស្រាប់មកទីក្រិច0មកទីក្រិច0ទីក្រិច0ទីអូ2ទៅលៀនមកលើទេទីនេះទីបានសម័យការបន្តតើគឺទីក្រិចស្មើដល់ x បូក1ចាប់ចប់បាន3ដល់ខខនៅមក3xin tốt để mình trải xa phi xin tốt cho xin tốt cho nguyên trong các con ở đây trong các con ở đây mình trải mình trải mình phi và tổng chiếc và tổng phạt và tổng phạt số 4ទី6អនឡាញ4នៅថ្ងៃនេះហើយ1 2
1 2ទៅណាត្រាក់សេត្រាក់សេ1 2នៅតាមដែរដូចនេះហើយមួយចំណុចទៀតអឺ1.28តាមលក្ខណៈ2.7ហើយចំពេញ2.7ហើយនេះនេះអឺ2.7ទីតាម1.28ហើយយើងប្រហែលណា1.28ដែរយើងបានកាត់បានតែកោនរបស់ app វិញមើលតាមតារាងធៀបវាចុះពីណាមក x 5នេះគឺ0ហើយនេះបូកអណោចុះពីបូកអណោមកដល់ 1.28 នេះ12អញ្ចឹងវាចុះមកវាចុះពីបូកអណោមកដល់ 1.28 កាន់ដល់ 2 អញ្ចឹងវា app សិនតោះចុះមកដល់នេះអាចណាដូចទៀតវាតាវិញវាតែវិញវាទៅពីវិញតែអាចទៅទៅមកនេះនោទៀតកំណត់អំឡែងការវាចូលរៀងការសេកាលណាការសេគ្មានរឹកគ្មានបានន័យថាវាគ្មានចំណុចបំផុតថាវាមានរឹកមួយកាត់មួយមានរឹកពីរកាត់ពីរអញ្ចឹងបើវាគ្មានរឹកវាគ្មានរឹកព្រោះត្រាប់តែវាអត់កាត់វាអត់មានចំណុចបំផុតអញ្ចឹងកាលណាការសេមិនកាត់បន្តហើយទី2អង្គទី1អង្គទី1គឺជាត្រាក់សេអង្គទី2គឺជាបំផុតដល់ប្រភេទបន្ទាត់នេះបន្ទាត់ integrate សមការអញ្ចឹងតើ integrate សមការនេះគឺតើយ៉ាងម៉េច integrate សមការតើនេះគឺជាតម្លៃលេខបើវាជាតម្លៃលេខវាគឺជាបន្ទាត់លេខតើដាក់យ៉ាងម៉េចដើម្បីឲ្យក្រាបហ្នឹងតើដើម្បីឲ្យក្រាបហ្នឹងវាអត់កាត់អញ្ចឹងយើងអង្គតាមបន្ទាត់លេខបើសិនជានៅចន្លោះនេះនេះពេលនៅចន្លោះនេះវាត្រូវកាត់តាមកាត់មួយចំណុចនេះគឺមើលចែកប្លង់ទៅនេះអូប៉ះណាស់ណាស់ពេលណាស់ប្រាក់មកយើងគូបន្ទាត់ដេកគឺកាត់ខ្សែអ
ចឹងពីណាមកពីពីបូកណោះមកដល់2ហើយឥឡូវមកដល់នេះ1.28បើសិនយើងគូកំឡុងនេះបើសិនយើងគូកំឡុងនេះមកគូទៅវាកាត់ប្រហែលចំណុចតែនេះមិនចំណុចតែនេះមិនចំណុចវាកាត់ពីចំណុចចុះខាងក្រោមទៀតបោកណោះបើសិនយើងកាត់ពី10ហ្នឹងមកដល់1.28អានដល់វាអីវាអត់មានកាត់ទេបន្តដេកណាបាទបន្តដេកនិយាយស្មានការនេះគូដំណើរនិយាយស្មានការគឺជាបន្តដេកដល់បើឲ្យវាគ្នានេះគឺប្រាប់តែវាអត់កាត់ចេះដើម្បីឲ្យវាអត់កាត់ក៏តែការនឹងយកចំណ័យចាប់ពីដកងន់ទៅដល់1.28ដូចនេះវាឆ្លើយបាននេះការជារបបចាប់ពីដកអលងមកដល់1.28ហើយបានយើងចូលដល់ឡូអាចក្រៅរកតែត្រវាខ្លងកំណត់ដើមអីខ្លះបាត់ដោយកាក់សេហាក់អាប់ស៊ីទីពេញអេហើយជាមួយនឹងបន្ទាត់ពីរគឺបន្ទាត់ឆអេកស្មើ1ហើយនៅបន្ទាត់មួយទៀតអេកស្មើអឺបាយប្រាប់ទៅឆទីដឹងទៅឆដែរអេកស្មើលេខអេកស្មើលេខបន្ទាត់ឆនេះយើងប្រើតាមរូបមន្តតារាតៃត្រៃចោលអកលៈសន្តិកលៈតៃផ្លំវាត្រូវស្មារតីមកប្រកាសនេះបលោះនេះជាតបនេះនេះបលោះនេះខ្សែតោជាមួយអាស៊ីតនេះវាគោចេញពីខ្សែតោមកអាស៊ីតមកនេះគឺផ្លាតតៃរបស់វាឯងដល់ខ្សែកង់នេះគឺស្ថិតនៅពីលើអាស៊ីតអញ្ចឹងតារាតេរបស់វាគឺអាចស្មើនឹងតាមក្រាកំណត់ចាប់ពី1ទៅដល់អឺនៃ x នៃ x ហើយនៅលើខ្សែកង់នៅពីលើអញ្ចឹងបើវានៅក្រោមបើវានៅក្រោមវាបន្ថែម10វិញមកបើវានៅខាងក្រោមអាស៊ីតវិញវាបន្ថែម10ហើយនេះទៅលើអាហេទីមកអេសម៉ានៅអន្តរាកំណត់ចាប់ពី1ទៅដល់អឺនៃនៃ2ទៅដល់1ដល់លើ x លើ x ដែល x អេសម៉ាអា2នេះគេຕົកនៅដដែលទៅ2មេគុណអាចនឹងដាក់ថាមកបាននេះអាចសេទៅជា1ដល់សេជាថតគាត់បានអាចតែជាមួយលើ x តតាលើ x ហើយលើ x អាចសេស្វ័យគុណមួយបានចូលតែ x ណា2ខាងពីក្រៅនៃពី1ទៅក្រៅនេះបាន1ដកតែនេះវាចូលជាខាងពីក្រៅផងគុណអញ្ចឹងប្រើ i print i ស្វ័យគុណតឹងចូលចូល
មានថាទៅចេញ x ស្មើនឹង n + 1លើ n + 1បូកសេកណ្ដាលវិញមកដល់មកវិញអាចសរសេរទៅនេះដោយសារលិនអ៊ីចទៅមានស្មើមួយលិចចឹងកន្លែងមួយលិចនេះយើងអាចសេកលិនព្រិចបានអាចស្មើ2ហាងមួយបានពេញដល់លិនអ៊ីចលើកន្លែងលើទី2កំណត់យកចាក់ពីមួយទៅដល់អឺចំណុចអឺចូល2កតាអឺដកលើអឺលើកន្លែងលើ2ដកយកមួយមកចំដល់1ដកលើ1លើកន្លែងលើ2អាចស្មើ2កតាណា2កតាណាអឺដកលិនអឺមកលិនអឺស្មើ1ចេះបាន1លើ2ដក1បបឯងលិនលិនមុនទៅ1សោចឹងចេញសោពីបាក់អាចស្មើនឹង2កតាណាអឺចម្រឹងបែរួមពីអឺដក1ដក2លើ2អញ្ចឹងដូចទីខាងបាន2អឺដក3ហើយតាមទៅ